ជំរាបសួរបងប្អូនប្រិយមិត្ត Goal ខ្មែរទាំងអស់គ្នារាត្រីថ្ងៃអាទិត្យទី26ខែមេសាវេលាម៉ោង 9 យប់នេះពិភពបាល់ទាត់នឹងក្រឡេកទៅកាន់កីឡាដ្ឋានរឿងព្រេងនិទាន Wembley សម្រាប់ការប្រកួតដ៏តានតឹងក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពានរង្វាន់ FA Cup ម្ចាស់ផ្ទះតៅឃីវ Chelsea ដែលកំពុងស្ថិតក្នុងវិបត្តិត្រូវតតាំងជាមួយទ័ពសេះស Leeds United ដែលកំពុងស្រេកឃ្លានចង់ឡើងវគ្គផ្ដាច់ព្រាត់ជាលើកដំបូងក្នុងរយៈពេលជាង5ទសវត្សរ៍តើអ្នកណានឹងក្លាយជាម្ចាស់វាសនាយប់នេះតោះទៅតាមដានការវិភាគជាមួយ admin ទាំងអស់គ្នានិយាយពី Chelsea បងប្អូនអើយស្ថានភាពពេលនេះគឺដកដង្ហើមចង្រិតមែនតើអើយក្រោយបរាជ័យ7ដងក្នុង8ប្រកួតចុងក្រោយពួកគេបានសម្រេចចិត្តបដូរគ្រូបង្វឹកភ្លាមដោយតែងតាំងលោក Callum McFarlane មកកាន់តំណែងបណ្ដោះអាសន្នពាន FA Cup នេះគឺជាពងសង្គ្រោះជីវិតចុងក្រោយដើម្បីលាងជម្រះភាពអាម៉ាស់នារដូវកាលនេះទោះបីជាបាន Cole Palmer និង Joao Pedro ត្រឡប់មកវិញមែនប៉ុន្តែបញ្ហាធំគឺប្រព័ន្ធប្រយុទ្ធដែលខកខានសុទ្ធបញ្ចូលទី5ប្រកួតជាប់គ្នាក្នុងលីកដែលលោក McFarlane ត្រូវតែដោះស្រាយឲ្យបានយប់នេះងាកមកមើល Leeds United របស់លោក Daniel Farke វិញម្ដងពួកគេកំពុងធ្វើដំណើរមកទីក្រុង London ដោយទំនុកចិត្តខ្ពស់បំផុតជាមួយកំណត់ត្រាមិនស្គាល់ពាក្យថាចាញ់7ប្រកួតជាប់គ្នាក្នុងយុទ្ធនាការ FA Cup នេះ Leeds បានបង្ហាញភាពខ្លាំងដោយទម្លាក់ទាំង West Ham និងក្រុមច្រើនទៀតបច្ចុប្បន្ន Leeds កំពុងលេងដោយភាពនឹងណូតំបន់ការពាររឹងមាំ clean sheet 3ដងចុងក្រោយដែលអនុញ្ញាតឲ្យពួកគេអាចផ្ដោតអារម្មណ៍ 100% មកលើសមរភូមិនៅ Wembley ដើម្បីបង្កើតប្រវត្តិសាស្ត្រថ្មីសម្រាប់ក្លឹបការវិភាគនិងការរំពឹងទុកមកដល់ចំណុចសម្រេចChelsea អាចនឹងមានកម្លាំងចិត្តថ្មីពីគ្រូបង្វឹកថ្មីប៉ុន្តែបញ្ហាការពារនិងការបញ្ចប់ទីមិនមែនកែប្រែបានត្រឹមតែ 2-3 ថ្ងៃឡើយផ្ទុយទៅវិញ Leeds កំពុងលេងដោយគ្មានសម្ពាធនិងមានប្រព័ន្ធការពារហាប់ណាស់យប់នេះ Chelsea នឹងគ្រប់គ្រងបាល់ច្រើនតែបើមិនដាច់ស្រេចទេពួកគេនឹងរងការដាក់ទោសពីការវាយបកដ៏មុតស្រួចរបស់ Leeds ជាមិនខានលទ្ធផល Chelsea 1 Leeds United 1អាចឈានដល់ថែមម៉ោងកុំភ្លេចចុច like និង share ដើម្បីគាំទ្រ Goal ខ្មែរផងណាជូនពរបងប្អូនហេងទាំងអស់គ្នា